ក្នុងវីដេអូនេះយើងនឹងមកសិក្សាអំពីតម្លៃសនីសហើយនឹងកូសនីសនៃរង្វាន់មុំពិសេសនៅក្នុងរង្វង់ត្រីកោណមាសមួយនេះនៅវីដេអូវគ្គមុនយើងបានរៀនរួចមកហើយនៅតម្លៃមុំនៃចំណុចពិសេសទាំងនេះទាំងជារ៉ាដយ៉ង់ទាំងខ្នាតវិជាដឹក្រេ ហើយយើងមករំលឹកចំណុចគោលនៃរង្វង់ត្រីកោណមាសទី 1 គឺកាំរបស់រង្វង់ត្រីកោណមាសមានប្រវែងស្មើជាមួយនឹង 2 ព្រាយអញ្ចឹងមួយជុំរបស់រង្វង់មានរង្វង់មុំជារ៉ាដយ៉ង់ស្មើជាមួយពី คือเวสมาลជាមួយនឹង 2 ไพ่เลอ 6 ចំណែកទី 3 គឺ 3 ไพ่เลอ 6 ចំណែកទី 5 គឺ 5 ไพ่เลอ 6 ចំណែកទី 6 គឺ ไพ่ចំណែកទី 7 គឺ 7 ไพ่เลอ 6 ចំណែកទី 8 គឺ 8 ไพ่เลอ 6 ចំណែកទី 9 គឺ 9 ไพ่เลอ 6 อันนี้คือ 10 ไพ่เลอ 6 อันนี้คือ 11 ไพ่ ហើយបន្តមានអត់ស្គាល់អំពីតម្លៃមុំពិសេសនេះហើយឥឡូវយើងមកសិក្សាអំពីតម្លៃនៃសនីសមុនបាទសនីសនៃផាយលើ 6 គឺស្មើជាមួយនឹងប្រមាណអ្នកនរគ្នាមើលប្រសិនបើកម្មរបស់រង្វង់វាមួយឯកតាអញ្ចឹងមកត្រង់ចំណុចពាក់កណ្ដាលនេះតើមានតម្លៃស្មើប្រមាណបាទគឺវាមានតម្លៃស្មើជាមួយនឹង 1 ឬ 2 អញ្ចឹងសនីសនៃផាយលើ 6គឺស្មើជាមួយនឹង 1 ឬ 2 អ្នកនរគ្នាដឹងហើយរូបមន្តនៃសនីសឬក៏យើងហៅថាញុំនៃសនីសគឺជាផលធៀបរវាងជ្រុងឈោមបាទ y នេះបាទនេះគឺជ្រុងឈោមនៅក្នុងត្រីកោណកែងនេះជាមួយនឹង e ពោតនេះ e ពោតនេះគឺមានរង្វាស់ស្មើជាមួយនឹង 1 ឬក៏យើងអាចស្មើជាមួយនឹង e ក្រិចហើយដូច្នេះហើយបានជាអឈរបាទអឈរនេះនៅក្នុងរង្វង់ត្រីកោណមាស យើងអនុញ្ញាតឲ្យ y ទេគឺវាជា a សនីដោយសារតែសនីតម្លៃរបស់សនីវាស្មើជាមួយនឹងតម្លៃរបស់ y នេះពេលដែលកម្មរបស់ត្រីកោណហ្នឹងបាទ e ពោតនេះរបស់វាហ្នឹងគឺជាកម្មរបស់រង្វង់ហើយវាមានតម្លៃស្មើជាមួយនឹងជាមួយនឹង 1 ដូច្នេះសនីហើយតម្លៃ y គឺវាស្មើគ្នាដូច្នេះហើយបាទយើងថាអឈរគឺជាតម្លៃសនីអញ្ចឹងសនីនៃមុំផាយលើ 6 នេះគឺវាស្មើជាមួយនឹងតម្លៃតាមអឈរហ្នឹងឯង ទិញម៉ៃតាមអាចឈរនៅអស់នេះមើលឃើញហើយបាទបើសិនជានេះវាមួយតម្លៃតាមអាចឈរនៅត្រង់ចំណុចផាយលើ 6 គឺស្មើជាមួយនឹង 1 ឬ 2ហើយចុះបើសនេះនៃរង្វាស់មុំបាទនៅត្រង់ចំណុចនេះមុំ 45 ដឺក្រេឬក៏យើងអាចហៅថាជាមុំផាយលើ 4បាទសាតែ 90 ដឺក្រេចែកជា 2ឬក៏ផាយលើ 2ចែកជា 2បានផាយលើ 4តើរង្វាស់មុំនៅត្រង់ចំណុចផាយលើ 4នេះ វាស្មើជាមួយនឹងប្រមាណសនីសនៃមុំនឹងស្មើជាមួយប្រមាណបាទនៅក្នុងការបកស្រាយអ្នកនរគ្នាខ្ញុំនឹងបកស្រាយជូនអ្នកនរគ្នាថាតម្លៃរបស់វាតាមអាចឈរនឹងគឺស្មើជាមួយនឹងឬ 2 ឬ 2ហើយបានជា y នៅត្រង់ចំណុចមុំ45°ឬក៏នៅត្រង់ចំណុចមុំដែលមានតម្លៃស្មើនឹងផាយលើ 4នឹងស្មើជាមួយនឹងឬ 2ឬ 2អញ្ចឹងអ្នកនរគ្នាមកមើលនៅក្នុងត្រីកោណកែង មួយដែលមានមុំមួយស្មើនឹង45°ជាងនៅក្នុងត្រីកោណមួយមុំសរុបរបស់វាស្មើនឹង180°ហើយនៅក្នុងត្រីកោណកែងមួយមុំដែលខុសពីមុំកែងនេះបូកចុះនេះគឺស្មើ90°អញ្ចឹងបើសិនជាមុំនេះ45°មុំនេះក៏ 45°ដែរត្រីកោណកែងមួយដែលមានមុំ45°គឺជាត្រីកោណកែងសមបាទដែលជ្រុងនេះស្មើជាមួយនឹងជ្រុងនេះ ហើយដូច្នេះតាមទ្រឹស្ដីបបពីតកយើងបានថា x ក្រេបូកជាមួយនឹង y ក្រេជ្រុងជាប់លើកជាក្រេស្មើជាមួយនឹង e ពោតនេះក្រេ e ពោតនេះរបស់ត្រីកោណហ្នឹងគឺស្មើជាមួយនឹង1ហើយដូច្នេះហើយទើបយើងបានទាញបានថាអា2ស្មើគ្នាអញ្ចឹងខ្ញុំអាចសរសេរបានថា x ក្រេស្មើជាមួយនឹង1ដូច្នេះ x ក្រេស្មើជាមួយនឹង1អញ្ចឹង x ដោយសារតែ x ក្រេស្មើជាមួយនឹង 2 អញ្ចឹង x ស្មើឬ 1 ឬ 2 ឬក៏យើងអាចនិយាយបានថា 1 ឬ 2
នៅក្នុងការសរសេរតម្លៃគណិតវិទ្យាគឺយើងអត់សរសេរមួយលើឬពីរទេគឺយើងត្រូវគុណឬពីរខាងក្រោមជាមួយគ្នាគុណខាងលើជាមួយឬពីរដើម្បីបំបត្តិរ៉ាឌីកាល់ខាងក្រោមនេះចេញចឹងយើងបានឬពីរលើឬពីរចឹងឯងបានជាតម្លៃបាទសនេះគឺស្មើជាមួយនឹងឬពីរពីព្រោះ y ស្មើបានស្មើជាមួយនឹង x ហើយ x ស្មើជាមួយនឹងឬពីរឬពីរលើពីរអូខេហើយបើសិនជានៅត្រង់ចំណុចនេះតើតម្លៃនៅត្រង់ចំណុចនេះស្មើនឹងប៉ុន្មានបាទតម្លៃនៅត្រង់ចំណុចនេះស្មើជាមួយនឹងប៉ុន្មានឥឡូវខ្ញុំនឹងលុបបាទខ្ញុំនឹងលុបចោលទាំងអស់ទីនេះអ្នកនរគ្នានឹងពេលយើងគណនាមុនហ្នឹងបាទនៅក្នុងត្រីកោណកែងនេះមួយហើយមើលនៅក្នុងត្រីកោណកែងនេះមួយបាទនៅក្នុងកោណត្រីកោណកែងនឹងមួយ x ការ៉េបូក y ការ៉េស្មើជាមួយនឹង1ត្រូវទេបាទ x ការ៉េបូកជាមួយនឹង y ការ៉េស្មើជាមួយនឹង1ប៉ុន្តែយើងដឹងហើយតម្លៃ x បាទតម្លៃ x គឺពាក់កណ្ដាលអ្ហាពាក់កណ្ដាលនេះមួយគឺ1លើ2អញ្ចឹងយើងបាន1លើ2លើកជាការ៉េបូកជាមួយនឹង y ការ៉េស្មើជាមួយនឹង1បាទស្មើជាមួយនឹង1អញ្ចឹងយើងអាច1លើ4បូក y ការ៉េស្មើជាមួយនឹង1អញ្ចឹងយើងអាចទាញបានថា y ការ៉េយើងបោះ1លើ4មកខាងនេះវិញទៅជា1ដក1ដក1លើ4ឬក៏យើងអាចនិយាយបានថា4ដក1លើ4ស្មើជាមួយនឹង3លើ4អញ្ចឹង y ការ៉េស្មើ3លើ4អញ្ចឹងយើងបាន y ស្មើជាមួយឬ3លើ4ឬក៏យើងអាចនិយាយបានថាឬខាងលើចែកជាមួយឬខាងក្រោមឬខាងក្រោមគឺ4ឬ4ស្មើជាមួយនឹងបាទស្មើជាមួយនឹង2យើងបានយើងអាចនិយាយថាវាឬ3លើ2អញ្ចឹងសិននេះនៃមុំ60ដឺក្រេឬក៏មុំផាយលើ3បាទនេះគឺតាមវីដេអូវគ្គមុនយើងដឹងហ្នឹងគឺមុំផាយលើ3គឺស្មើជាមួយនឹងកម្ពស់របស់ត្រីកោណកែងហ្នឹងគឺរឹស3លើ2បាទបន្ទាប់ពីអ្នកនរគ្នាស្គាល់អំពីតម្លៃហ្នឹងឯងអ្នកនរគ្នាដឹងហើយបាទខ្ពស់ជាងគេបាទខ្ពស់ជាងគេគឺតម្លៃរឹស3លើ2អាកដានេះគឺរឹស2លើ2អាក្រោមគេនេះគឺ1លើ2អញ្ចឹងសិននេះនៅក្នុងរង្វង់នៅក្នុងមុំពិសេសហ្នឹងគឺមាន1លើ2ឬ2លើ2ហើយនឹងឬ3លើ2ហើយចុះមកដល់ធំនេះតាមសិននេះនៃមុំ0ដឺក្រេស្មើនឹងប្រមាណដោយសារតែវាអត់មានកម្ពស់ទីសិននេះនៃមុំ0ដឺក្រេគឺស្មើជាមួយនឹង0បាទស្មើជាមួយនឹង0ហើយចុះមកសិននេះនៃមុំ90ដឺក្រេបាទមុំនេះគឺមុំ90ដឺក្រេតើវាស្មើជាមួយនឹងប្រមាណ90ដឺក្រេឬក៏សិននេះនៃផាយលើ2ហ្នឹងតើស្មើជាមួយនឹងប៉ុន្មានអ្នកនរគ្នាឃើញហើយបាទគឺជាកម្មរបស់រង្វង់តែម្ដងគឺស្មើជាមួយនឹង1អញ្ចឹងសនេះនៃផាយលើ2ស្មើជាមួយនឹង1អញ្ចឹងយើងបានសនេះនៃ0ដឺក្រេស្មើ1ស្មើ0សនេះនៃមុំផាយលើ2ផាយលើ6គឺស្មើជាមួយនឹង1លើ2សនេះនៃមុំផាយលើ4គឺស្មើជាមួយឬ2លើ2ហើយសនេះនៃមុំផាយលើ3គឺស្មើជាមួយឬ3ឬ2ហើយស្នេហ៍នឹងមុំ90គឺស្មើនឹង1បាទអញ្ចឹងយើងមើលទៅកម្ពស់របស់វាគឺយើងដឹងហើយបាទយើងដឹងថាតម្លៃនៃស្នេហ៍នឹងស្មើនឹងប្រមាណឥឡូវបន្ទាប់ពីអ្នកនរគ្នាស្គាល់តម្លៃនៅក្នុងការត្រង់ទី1នឹងហើយបាទឥឡូវយើងមើលតើស្នេហ៍នៃមុំផាយលើ6ហើយនឹងមើលស្នេហ៍នៃ3 2ផាយលើ3ហើយនឹងស្នេហ៍បាទអ្នកនរគ្នាអញ្ចឹងខ្ញុំនឹងសរសេរអ្នកនរគ្នាបានឃើញអានេះគឺផាយលើ3អានេះគឺ4ផាយលើ6ឬក៏យើងថា2ផាយលើ2ផាយលើ3តើសិននឹងមុំ2ផាយលើ3มันស្មើជាមួយនឹងផាយលើ3ស្មើជាមួយនឹងប្រមាណដែរនៅត្រង់ចំណុចហ្នឹងឬ3លើ2ហើយអ្នកនរគ្នាអានេះគឺកម្ពស់វាឬ3លើ2ហើយចុះមកសិននេះនៅត្រង់ចំណុចនេះបាទមុំ5ផាយលើ3អា5ផាយលើ6តើវាស្មើជាមួយប្រមាណដែរគឺស្មើជាមួយនឹងពាក់កណ្ដាលហ្នឹងឯងគឺ1លើ2សនេះត្រង់នេះគឺឬ2លើ2សនេះនៅត្រង់នេះវាមិនមែនឬ2លើ2ទេប៉ុន្តែវាគឺជាតម្លៃអវិជ្ជមានពីព្រោះនៅត្រង់ចំណុចនេះគឺជាគោលអូបាទអញ្ចឹងឡើងមកលើបាទឡើងមកលើឬ2លើ2ចុះមកក្រោមវាទៅជាដកឬ2លើ2បាទអញ្ចឹងនេះគឺការមើលតម្លៃសនេះមកដល់ត្រង់ចំណុចនេះយើងហ្នឹងឯងអាខ្ពស់ហ្នឹងគឺជាតម្លៃដកឬ3ឬ2ត្រូវទេបាទមកត្រង់ចំណុចនេះគឺវាដកទៀតសិននេះអាឆោយើងមើលតាមអាឆោនេះឃើញនេះបាទមើលនេះហ្នឹងគឺ1 1ឬ2
ឥឡូវបន្តពីអ្នកនរគ្នាដឹងថាប្រវែងហ្នឹងគឺវាមាន1លើ2ឬ2លើ2ហើយនឹងឬ3លើ2អញ្ចឹងចំពោះការគណនាតម្លៃកុសនេះគឺអបបាអីទេអ្នកនរគ្នាគ្រាន់តែបាទមើលតាមប្រវែងមានទាំងណាតែកុសនេះគឺតម្លៃតាមអអដេអញ្ចឹងពីស្គល0នឹងមកដល់ត្រឹមនេះបើសិនកុស0ស្មើប្រមាណកុស0គឺជាតម្លៃបាទតាមអដេអញ្ចឹងវាស្មើជាមួយនឹង1ចុះបើកុស30ដឺក្រេឬកុសផាយលើ6ស្មើបានអូខេអញ្ចឹងអ្នកនរគ្នាមើលបាទកុសនេះគឺជាតម្លៃអូខេគឺជាផលធៀបបាទកុសនេះផាយលើ6ហើយនេះគឺផាយលើ6កុសនេះនៃផាយលើ6គឺជាផលធៀបរវាងជ្រុងជាប់មកជ្រុងជាប់ជាមួយនឹងអ៊ីពូតនេះរបស់ត្រីកោណកែងនឹងចឹងជ្រុងជាប់របស់យើងគឺ x អ៊ីពូតនេះរបស់យើងគឺ1អញ្ចឹងវាស្មើជាមួយនឹង x អញ្ចឹងកុសនេះនៃមុំណាមួយគឺជាតម្លៃ x នឹងឯងអញ្ចឹងឲ្យបាននិយាយថា x គឺជាអកុសនេះ x គឺជាអកុសនេះគឺវាមានតម្លៃស្មើជាមួយនឹងកុសនេះអញ្ចឹងបើសិនជាយើងមើលទៅបាទមុំផាយលើ6គឺវាវែងតែវាមិនមែន1លើ2ទេវាគឺជាឬ3ឬ3លើ2អញ្ចឹងកុសនៃផាយលើ6ស្មើជាមួយនឹងឬ3លើ2ឥឡូវអ្នកនរគ្នាមកមើលបន្តទៀតណាចាំបើកុសផាយលើ4គឺមានតម្លៃវាឬ2លើ2ហ្នឹងឯងហើយចុះបើកុសផាយលើ2ផាយផាយលើ3ស្មើមកកុសផាយលើ3គឺវាស្មើជាមួយនឹងបាទវាយហ្នឹងគឺ1លើ2ចុះបើកុស90ដឺក្រេឬកុសផាយលើ2គឺស្មើ0បាទតាមអតីតហ្នឹងឃើញអ្នកនរគ្នាចុះបើកុស5ផាយលើ3 5ផាយលើ6ស្មើមកអ្វីឯងណាបាទវាមិនពាក់កណ្ដាលទេមិនមែន1លើ2ទេគឺឬ3លើ2បាទធំពាក់កណ្ដាលនេះហ្នឹងឯងឬពី2លើ2ណាដល់ចំណុចនេះមុំ45ដឺក្រេអញ្ចឹងបើសិនជាមុំបាទមុំរបស់មកឡាយនេះគឺតម្លៃរបស់វាគឺស្មើជាមួយនឹង1លើ2ចឹងអ្នកនរគ្នាថាហើយចុះធ្វើម៉េចខ្ញុំដឹងថានេះគឺជាមុំ4ផាយលើ6ឬក៏2ផាយ2ផាយលើ3បាទចឹងមើលវីដេអូវគ្គមុនយើងនឹងដឹងហើយហើយយើងនឹងដឹងទាំងអស់យើងភ្នែកក៏យើងឃើញមុំនឹងដែរបាទអញ្ចឹងក្នុងតម្លៃនេះឲ្យតែយើងដឹងថានឹងគឺចំណុចខ្លាំងយើងដឹងកុសនេះនឹងកងនេះប្រហែលកុសនេះត្រង់នេះគឺ1លើ2ប៉ុន្តែមិនមែនវិជ្ជមានគឺអវិជ្ជមានអញ្ចឹងដក1លើ2អញ្ចឹងកុសនេះនៅត្រង់ចំណុចនេះឥឡូវអ្នកនរគ្នារំលឹកអាមានមុនណាអញ្ចឹងមកត្រង់ចំណុចនេះនេះគឺផាយ6ផាយដែរ7ផាយ8ផាយលើ3ផាយលើ6ត្រង់ចំណុចនេះបាទអញ្ចឹងនៅត្រង់ចំណុចនេះមុំរបស់វាប្រហែល8ផាយលើ6ឬក៏យើងថា4ផាយលើលើ3ចាំមកខ្ញុំសួរអ្នកនរគ្នាតើកុសនេះនៃ4ផាយលើ3ស្មើប្រហែលចឹងអ្នកនរគ្នាអាចគិតទៅដល់ចំណុចហ្នឹងបាទអូគឺចំណុចហ្នឹងយើងតម្លាក់ចំណោលកែងមកយើងអូនេះគឺជាតម្លៃកុសនេះរបស់វាអញ្ចឹងវាពាក់កដាប៉ុន្តែរសារតានេះជាគោលអូហើយវាបោះមកឆ្វេងជាកុសនេះនេះប៉ុណ្ណេះគឺស្មើជាមួយ negative ដកបាទដក1លើដក1លើ2អញ្ចឹងកុសនេះនៃ4ផាយលើ3គឺស្មើដក1លើ2ឥឡូវបើសិនជាកុសនេះវា clear ចោលបាទអញ្ចឹងបើសិនជាកុសនេះនៃតម្លៃប្រពន្ធនេះបាទអានេះប្រមាណអានេះគឺ10ផាយលើ6ឬក៏5ផាយលើ5ផាយលើ3អញ្ចឹង5ផាយលើ3គឺស្មើជាមួយនឹង1លើ2 11ផាយលើ3គឺស្មើ14ផាយលើ6គឺស្មើ1ឬ3លើ2ត្រង់ចំណុចនេះគឺស្មើ1ឬ2លើ2អញ្ចឹងបានវាជាការសំខាន់នៅពេលដែលអ្នកនរស្គាល់មុំនៅក្នុងចំណុចនៃរង្វង់ត្រីកោណមានហើយគឺអ្នកនរអាចស្គាល់តម្លៃកុសនេះហើយនឹងនេះបានយ៉ាងងាយស្រួលបាននេះគឺជាវីដេអូបានបង្ហាញជាក់ពីតម្លៃស្នេហ៍ហើយនឹងកុសនេះដែលអ្នកនរគ្នាអាចអនុវត្តបាទអាចអនុវត្តជាមួយនឹងតួលេខនេះបានខ្ញុំបានជួបជាមួយនឹងលីងអ្នកនរគ្នាអាចចុចលីងនេះដើម្បីអនុវត្តថាបើតើតម្លៃស្មើស្នេហ៍ស្មានកុសនេះប្រមាណអ្នកនរគ្នាចុចលីងនេះហើយគឺនឹងទទួលបានតំណលីងដើម្បីអនុវត្តនៅមេរៀនមួយនេះបាទអរគុណច្រើនជួបនៅវីដេអូក្រោយទៀត